អ្នកនាំពាក្យវិមានក្រមឡាំងលោកឌីមីត្រីពេស្កូវបានប្រាប់ក្រុមអ្នកសារព័ត៌មានថារុស្ស៊ីត្រូវការយល់ឲ្យច្បាស់ជាមុនសិនថាតើលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសាឡែនស្គីចង់បានន័យដូចម្តេចនៅពេលនិយាយអំពីកិច្ចប្រជុំសន្តិភាពក្រោយរុស្ស៊ីមិនបានចូលរួមលើកទី1ដែលធ្វើឡើងនៅប្រទេសស្វីសវិមានក្រមឡាំងនៅថ្ងៃអង្គារនេះបាននិយាយថាជាដំបូងរុស្ស៊ីត្រូវការយល់ឲ្យច្បាស់សិនថាតើប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីមានន័យយ៉ាងដូចម្តេចនៅពេលលោកនិយាយអំពីកិច្ចប្រជុំកំពូលសន្តិភាពមុនទទួលយកការអញ្ជើញណាមួយដើម្បីចរចាគ្នានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នាថ្ងៃអង្គារទី16ខែកក្កដាឆ្នាំ2024ឆ្លើយតបសម្ដីលោក Zelensky អ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov បានប្រាប់ក្រុមអ្នកសារព័ត៌មានដូចនេះថាកិច្ចប្រជុំកម្ពុជាសន្តិភាពលើកទី1គឺមិនមែនជាកិច្ចប្រជុំកម្ពុជាសន្តិភាពសោះតែម្ដងដូច្នេះហើយវាប្រហែលជារឿងចាំបាច់ក្នុងការយល់ឲ្យច្បាស់ជាមុនសិនថាតើលោកចង់បាននៃដូចម្តេចកាលពីថ្ងៃច័ន្ទសប្តាហ៍នេះលោកប្រធានាធិបតីអ៊ុយក្រែនបានលើកឡើងថារុស្ស៊ីគួរតែមានអ្នកតំណាងចូលរួមកិច្ចប្រជុំសន្តិភាពលើកទី2ស្ដីពីសង្គ្រាមនៅអ៊ុយក្រែនក្រោយកិច្ចប្រជុំលើកទី1កាលពីខែមិថុនានៅប្រទេសស្វីសដែលរុស្ស៊ីមិនបានចូលរួមសម្ដីនាពេលនេះរបស់លោក Zelensky ហាក់ជាការបន្ទន់ឥរិយាបថខុសពីពេលមុនដែលរុកលោកធ្លាប់តែបានច្រានចោលលទ្ធភាពនៃការអញ្ជើញទីក្រុងមូស្គូដើម្បីចរចាគ្នាមេដឹកនាំនិងមន្ត្រីជាន់ខ្ពស់មកពីប្រទេសនិងស្ថាប័នសរុបជាង90បានទៅជួបជុំគ្នាកាលពីថ្ងៃទី15-16ខែមិថុនាក្នុងកិច្ចពិភាក្សានៅស្វីសដែលមានគោលដៅស្វែងរកមធ្យោបាយដើម្បីបញ្ចប់សង្គ្រាមដ៏ធំបំផុតនៅអឺរ៉ុបក៏ចាប់តាំងពីសម័យសង្គ្រាមលោកលើកទី2បន្ទាប់ពីវាបានផ្ទុះឡើងកាលពីខែកុម្ភៈឆ្នាំ2022ក៏បញ្ជាក់ថារុស្ស៊ីមិនត្រូវបានអញ្ជើញឲ្យចូលរួមកិច្ចប្រជុំកម្ពុជានោះឡើយហើយចិនដែលជាកម្ពុជាមហាអំណាចមួយព្រមទាំងប្រទេសជាច្រើនទៀតក៏បានសម្រេចចិត្តមិនទៅចូលរួមដែរវិមានក្រមឡាំងបានរិះគន់លើកិច្ចប្រជុំនៅស្វីសដោយលើកឡើងថាកិច្ចពិភាក្សាណាមួយដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនដែលមិនមានវត្តមានរុស្ស៊ីគឺជារឿងអត់ប្រយោជន៍កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា